ជំរាបសួរប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ Channel សម្រាប់រឿងរបស់ Admin Mochita ជួបគ្នាជាមួយ Admin ម្ដងទៀតដោយបន្តសាច់រឿងរបស់យើងនៅក្នុងភាពបញ្ចប់បន្ទាប់ពីលោកស៊ឺបាននាំប៉ាយលក់ហ្នឹងគឺមកចូលរួមនៅក្នុងការចរចាតំណែងអីជាមួយនឹងគ្នាជាមួយនឹង Lina នឹងដែរវាក៏បានខ្លាចទៅជាឧបសគ្គសម្រាប់មួយឈិនព្រោះអីពិបាកនៅក្នុងការសម្រេចចិត្តអីអញ្ចឹងណាតែយ៉ាងណាក៏សានកើហ្នឹងឲ្យមួយឈិនហ្នឹងគឺទៅស្និទ្ធស្នាលជាមួយនឹង Lina ដើម្បីទទួលបានការទុកចិត្តពីនាងហើយក៏ពួកគេហ្នឹងនឹងអាចឆាប់រហ័សនៅក្នុងការកម្ចាត់លោកម្ចាស់ឈានមួយវិញទៀតគឺមួយឈិនត្រូវតែតាមដានឲ្យដឹងពីទីតាំងឃ្លាំងរបស់លីណាផងដែរនៅក្នុងថ្ងៃហ្នឹងដោយសារតែលីណាហ្នឹងគេចង់ដើរលំហែនៅក្នុងទីក្រុងទៅលោកម្ចាស់ឈានហ្នឹងក៏ឲ្យមួយឈិនហ្នឹងធ្វើជាអ្នកនាំផ្លូវឲ្យលីណាតែមួយឈិនហ្នឹងគេដើរជាមួយនឹងលីណាហ្នឹងដើរឡើងស្ងប់ស្ងាត់អត់មាននិយាយអីបន្តិចសោះតែម្ដងបាននិយាយពីរឿងចរចារ៉ូស៊ីជាមួយនឹងលីណាវិញមួយឈិនគឺនិយាយភ្លាមគឺគេចង់ឲ្យលីណាហ្នឹងសម្រេចចិត្តនៅក្នុងការយកគេហ្នឹងជាដៃគូគឺគេនឹងបន្ថែមតម្លៃតំណែងហ្នឹង50%ពីលើហ្នឹងទៀតលីណាហ្នឹងក៏ឆ្ងល់ហេតុអីក៏មួយឈិនហ្នឹងគឺបញ្ញានៅក្នុងការចរចាហ្នឹងម៉ែមួយឈិនហ្នឹងក៏ឆ្លើយតបព្រោះអីគេគឺជាអ្នកបន្តវេនក្នុងគ្រួសារឈានអញ្ចឹងហើយគេត្រូវតែធ្វើការងារមួយហ្នឹងឲ្យបានតែលីណាហ្នឹងក៏សួរមួយឈិនតាមមួយឈិនជឿដែរអីថាលោកម្ចាស់ឈានហ្នឹងនឹងបកគោគ្រប់យ៉ាងឲ្យមួយឈិនលីណាគេមិនមានការជឿទុកចិត្តទៅលើលោកម្ចាស់ឈានព្រោះអីគាត់បានធ្វើការយកតំណែងដែលមានគុណភាពអន់ហ្នឹងយកទៅលក់ឲ្យពួកបរទេសដែលចរិតមួយនេះតែឲ្យគេហ្នឹងទៅធ្វើការរស់ស៊ីជាមួយនឹងលោកម្ចាស់ឈានដោយរបៀបណាមួយឈិនក៏បង្ហាញពីគោលចំហរបស់គេដែលប្រឆាំងជាមួយនឹងលោកម្ចាស់ឈានហ្នឹងគឺឲ្យតែលីណាហ្នឹងយកព្រមនៅក្នុងការរស់ស៊ីជាមួយគេនឹងផ្ដល់ប្រាក់ចំណេញទ្វេដងទៅឲ្យលីណាចំណែកឯលោកស៊ឺហ្នឹងគេក៏មិនរងចាំយូរទៀតដែរដោយសារតែគេនឹងរកឃើញពីទីតាំងឃ្លាំងដែលស្តុកតំណែងរបស់លីណាអញ្ចឹងគេក៏រៀបចំកូនចៅរបស់គេនៅក្នុងការលួចតំណែងទាំងអស់នោះដើម្បីយកទៅធ្វើការដាក់លក់ជា public អីចឹងទៅនឹងធ្វើឲ្យលីណាមិនអាចឈរជើងនៅក្នុងទីក្រុងនេះបានឯលោកម្ចាស់ឈានហ្នឹងក៏បាត់បង់ supplier របស់គាត់ដែរតែថាគម្រោងរបស់លោកស៊ឺហ្នឹងមិនដឹងថាបានសម្រេចឬមួយក៏អត់ទេព្រោះលីណាដូចជាទទួលបានអំណោយអីម្យ៉ាងលីណាកំពុងតែដើរលេងជាមួយនឹងមួយឈិនហ្នឹងគេក៏ចាប់អារម្មណ៍ឃើញផ្លែឈើម្យ៉ាងដែលគេហ្នឹងគឺអត់ស្គាល់ទេហ្នឹងគឺជាផ្លែប៉ោមពណ៌ក្រហមមួយឈើហ្នឹងគេថានៅក្នុងស្រុករបស់គេហ្នឹងផ្លែឈើហ្នឹងគឺនាំយកចូលមកពីបរទេសអីចឹងណាលីណាអត់ស្គាល់ផ្លែប៉ោមពណ៌ក្រហមដោយសារតែនៅស្រុកយីណារបស់គេហ្នឹងអត់មាននាំចូលផ្លែឈើប្រភេទហ្នឹងប៉ុន្តែតតែមួយឈើហ្នឹងចង់ទិញឲ្យញ៉ាំគេក៏អត់ញ៉ាំអីគេក៏បន្តដំណើរទៅមុខទៀតហើយដល់លីណាហ្នឹងនិយាយថាគេពេញចិត្តនៅតំបន់ហ្នឹងណាហ្នឹងទៅមួយឈើហ្នឹងគេក៏ថាតំបន់ហ្នឹងគឺគេរស់នៅតាំងពីតូចមកលីណាហ្នឹងក៏មានចម្ងល់ថាមិនក៏មួយឈិនហ្នឹងអត់រស់នៅក្នុងភូមិគ្រឹះគ្រួសារឈានមួយឈិនក៏ឆ្លើយតបវិញថាដោយសារតែឪពុករបស់គេមិនមែនជាកូនស្រុកច្បាប់អញ្ចឹងហើយទៅលោកតារបស់គេមិនអនុញ្ញាតឲ្យពួកគេទាំងពីរនាក់ហ្នឹងរស់នៅក្នុងភូមិគ្រឹះទេតែអាចទៅលេងបានម្ដងម្កាលព្រោះមកពួកគេក៏ត្រឡប់មកសន្តាគារវិញគឺលីណាហ្នឹងគេក៏និយាយពីតម្លៃដែលគេយកព្រមជាមួយនឹងមួយឈិនតែម្ដងគឺតម្លៃដើមប៉ុន្តែគេចង់បានទ្វេគុណពីមួយឈិនហើយក៏មិនបាច់ទៅពិភាក្សាជាមួយលោកម្ចាស់ឈានដែរគេចង់ឲ្យមួយឈិនហ្នឹងមានការសម្រេចចិត្តដោយខ្លួនឯងរំលងការសម្រេចចិត្តរបស់លោកម្ចាស់ឈានព្រោះលីណាគេចាប់អារម្មណ៍ជាមួយនឹងភាពក្លាហាននិងភាពឆ្លាតវៃរបស់មួយឈិនមិនត្រឹមតែប៉ុណ្ណឹងគឺគេមានការស្ញប់ស្ញែងទៅកាន់មួយឈិនរួចហើយក៏បានចាប់មួយឈិនថែបតែម្ដងមួយឈិនគេក៏ច្រានលីណាចេញដែរប៉ុន្តែគេមិនហ៊ានថាអីឲ្យលីណាឡើយហើយនៅពេលនោះគឺមនុស្សរបស់លីណាហ្នឹងក៏មកជួលដំណឹងថាពួកគេហ្នឹងរៀបអន្ទាក់ហ្នឹងចាប់អ្នកដែលបានចូលទៅក្នុងឃ្លាំងរបស់ពួកគេបានហើយទៅលីណាក៏នាំមួយឈិនហ្នឹងទៅមើលជាមួយនឹងគ្នាអ្នកដែលគេចាប់បានហ្នឹងគឺច្បាស់ជាប៉ាយលក់ជាមួយលក់ស៊ឺនឹងឯងលីណាគេមិនដឹងពីគោលបំណងរបស់លក់ស៊ឺឡើយប៉ុន្តែគេមកនេះគឺដើម្បីចរចាចំនួនជាមួយនឹងគ្នាបែរជាលក់ស៊ឺធ្វើអញ្ចឹងទៅលីណាក៏ឲ្យកូនចៅរបស់គេចាត់ការលក់ស៊ឺក៏តែមានកូនចៅគេម្នាក់ហ្នឹងរៀនដំបងរវាយប៉ាយលក់អញ្ចឹងស្រាប់តែមួយឈិនហ្នឹងគេក៏ចូលទៅជួយដែលធ្វើឲ្យលីណាហ្នឹងគឺថាត្រូវការការបកស្រាយពីមួយឈិនគេក៏បកស្រាយប្រាប់លីណាថាមូលហេតុដែលគេបានជួយប៉ាយលក់ហ្នឹងក៏ដោយសារតែគេហ្នឹងគឺត្រូវការកម្លាំងរបស់លក់ស៊ឺដើម្បីកម្ចាត់លោកតារបស់គេលីណាក៏ទទួលយកពីហេតុផលបកស្រាយរបស់មួយឈិនក៏ប៉ុន្តែគេប្រាប់មួយឈិនថានេះគឺជាលើកទី1ដែលគេមានចិត្តមេត្តាអញ្ចឹងហើយគេត្រូវការឲ្យមួយឈិនបញ្ជាក់មកថាការសម្រេចចិត្តរបស់គេនេះគឺមិនខុសទេអញ្ចឹងហើយមួយឈិនហ្នឹងគេក៏សម្រុកមកកាន់កន្លែងរបស់លក់ស៊ឺដើម្បីសុំចរចាគ្នាជាមួយនឹងលក់ស៊ឺឲ្យលក់ស៊ឺនឹងជួយគេនៅក្នុងការកម្ចាត់លោកតាគេនៅពេលនោះគឺប៉ាយលក់ក៏នឹងមានសុវត្ថិភាពដែរដល់ពេលអញ្ចឹងទៅគឺលក់ស៊ឺហ្នឹងគេក៏យកព្រមអញ្ចឹងពួកគេទាំង4នាក់ហ្នឹងក៏មានការញ៉ាំអាហារជាមួយនឹងគ្នាដើម្បីពិភាក្សាគ្នាដោយដំបូងលីណាហ្នឹងគេក៏ចាប់អារម្មណ៍ទៅលើប៉ាយលក់ដេញដោលសួរនាំពីរឿងរបស់ប៉ាយលក់អីចឹងណាគេដឹងថាប៉ាយលក់កាលពីមុនគឺជាស្រីចម្រៀងហេតុអីក៏ឥឡូវហ្នឹងអាចខ្លាចជាគូដណ្ដឹងរបស់លោកស៊ឺបានយើងដឹងថានៅចំនួនហ្នឹងគឺស្រីចម្រៀងហ្នឹងគេមិនសូវឲ្យតម្លៃទេតែប៉ាយលក់ហ្នឹងគេក៏សារភាពថាគេហ្នឹងពិតជាអញ្ចឹងមែនតែគេហ្នឹងគឺមិនស័ក្តិសមជាមួយនឹងលក់ស៊ឺតែលក់ស៊ឺហ្នឹងគេគឺថាគឺគេពេញចិត្តប៉ាយលក់គេព្រមទទួលប៉ាយលក់អីចឹងទៅឯលីណាវិញហ្នឹងគេក៏ស្និទ្ធស្នាលជាមួយនឹងមួយឈិនដែលចាប់ដៃរបស់មួយឈិនទៅប៉ាយលក់ហ្នឹងក៏សួរពីតំណែងរបស់ពួកគេទាំងពីរនាក់មួយឈិនក៏ឆ្លើយមុនថាពួកគេគ្រាន់តែជាដៃគូជំនួយជាមួយនឹងគ្នាប៉ុណ្ណោះប៉ុន្តែលីណាហ្នឹងគេថាអត់ទេគឺគេស្រឡាញ់មួយឈិនហើយក៏មិនខ្វល់ថាមួយឈិនស្រឡាញ់គេឬមួយក៏អត់អ្វីដែលសំខាន់គឺគេស្រឡាញ់មួយឈិនតែប៉ុណ្្នឹងឯងរួចពីហ្នឹងមកទៅពួកគេហ្នឹងក៏និយាយចូលពីរឿងការសហការជាមួយនឹងគ្នាអញ្ចឹងលោកស៊ឺហ្នឹងគេក៏សួរថាគេជួយមួយឈិនហ្នឹងតើគេអាចទទួលបានផលចំណេញអីលីណាហ្នឹងគេក៏ឆ្លើយចំនួនថាផលចំណេញសម្រាប់លោកស៊ឺនោះគឺគេបានទៅជីវិតឲ្យពួកគេទាំងពីរនាក់ហ្នឹងឯងព្រោះថាលោកស៊ឺជាមួយនឹងប៉ាយលក់គេចាប់បាននៅក្នុងឃ្លាំងកុំអីគឺថាលីណាហ្នឹងសម្រាប់ច
ចោលបាត់ហើយលីណាប្រាប់តែប៉ុណ្្នឹងហើយគេក៏បបួលមួយឈើនឹងចេញមកដើរខាងក្រៅហើយលីណានឹងគេក៏និយាយថាការពិតទៅគេមិនចូលចិត្តចំនួនញភៀនឡើយគេពិតជាពេញចិត្តនៅក្នុងទីក្រុងនេះណាអញ្ចឹងហើយគេចង់វិនិយោគការរស់ស៊ីរបស់គេនៅក្នុងទីក្រុងហ្នឹងតែមួយឈើណាគេក៏ឆ្លើយតបថាគេអត់មានពេលជួលលីណានឹងដើរលេងរាល់ថ្ងៃចឹងទេហើយមួយឈើក៏កលែងឃើញផ្លែប៉ោមពណ៌ក្រហមដែលលីណាបានសួរការពីលើកមុននោះគេក៏បានទិញឲ្យលីណានឹងសាកញ៉ាំម្ដងឯលក់ស៊ឺនឹងគេក៏ពិភាក្សាជាមួយនឹងប៉ាយលក់ដែរគេខ្លាចថាបន្ទាប់ពីមួយឈើនឹងគឺទទួលបានតំណែងជំនួសឲ្យលោកតារបស់គេហើយខ្លាចថាមួយឈើគឺនឹងប៉ះពាល់អាភៀនដែរព្រោះថាមនុស្សនៅពេលដែលទទួលបានតំណែងហើយគឺអាចនឹងភ្លេចខ្លួនអញ្ចឹងទៅប៉ាយលក់នឹងគេរៀងរបៀបថាគឺរៀងសង្ស័យខ្លាចដែរអញ្ចឹងគេក៏មករកមួយឈើដោយគេនិយាយជាមួយនឹងមួយឈើថាគេសង្ឃឹមថានៅពេលដែលមួយឈើទទួលបានតំណែងរបស់ខ្លួនហើយគឺមួយឈើមិនតាក់ទងជាមួយនឹងរឿងអាភៀនហើយមួយឈើនឹងគេក៏សួរថាប៉ាយលក់នឹងគឺចង់បានអីពីគេឲ្យប្រកាសប៉ាយលក់នឹងគេក៏ថាគឺគេចង់បានយុត្តិធម៌សម្រាប់គ្រួសាររបស់គេប៉ាយលក់គេសារភាពតែម្ដងណាគឺគេចង់សងសឹកអីចឹងទៅព្រោះថានៅពេលនោះគឺឪពុករបស់គេនឹងបានស៊ើបស្វែងរកប្រភពអាភៀនអញ្ចឹងទៅគាត់នឹងខ្លាចទៅជាសត្រូវរបស់អ្នកជួញដូរនឹងឯងហើយឆៃសិននឹងក៏បានសម្លាប់គ្រួសាររបស់គេដែលសារតែតាក់ទងជាមួយនឹងរឿងមួយនឹងដោយទទួលបានបញ្ជាពីលោកម្ចាស់ឈៀនគេពិតដែលប៉ាយលក់គេកំពុងតែនិយាយនឹងគឺគេចង់ឲ្យមួយឈិននឹងគឺកំដៅតាមផ្លូវរបស់លោកម្ចាស់ឈៀនមួយឈិននឹងគេក៏សារភាពដែរថាគេអត់បានដឹងថាលោកតារបស់គេបានធ្វើនៅរឿងទាំងអស់នឹងទេប៉ុន្តែប៉ាយលក់គេមិនជឿលើការសារភាពមួយនឹងឡើយព្រោះថាកាលពី5ឆ្នាំមុនគឺមួយឈិនជាអ្នកផ្ដាច់ពាក្យជាមួយនឹងគេជាអ្នកធ្វើបាបគេអញ្ចឹងហើយមួយឈិននឹងគេក៏បកស្រាយតែម្ដងទៅថានៅក្នុងថ្ងៃហ្នឹងគឺមួយឈិននឹងគេចៃដន្យបានទៅស្ដាប់ឮលោកតារបស់គេហ្នឹងបាននិយាយគ្នាជាមួយនឹងកូនចៅរបស់គាត់តាក់ទងជាមួយនឹងសភៅបញ្ជីដែលឪពុករបស់ប៉ាយលក់នឹងមាននៅក្នុងដៃហើយគាត់នឹងត្រូវការសភៅហ្នឹងប៉ុន្តែបើសិនជាឪពុករបស់ប៉ាយលក់មិនព្រមបកគោលឲ្យទេគឺចាប់ខ្លួនរបស់ប៉ាយលក់នឹងតែឲ្យសត្រូវរបស់គាត់ចាត់ការមួយឈិនគេលើអញ្ចឹងហើយគេបារម្ភពីសុវត្ថិភាពរបស់ប៉ាយលក់ទៅគេនឹងក៏ធ្វើអាក្រក់ទៅកាន់ប៉ាយលក់នឹងផ្ដាច់ពាក្យជាមួយនឹងប៉ាយលក់ដើម្បីឲ្យប៉ាយលក់នឹងចេញពីគ្រួសាររបស់គេនឹងឯងក៏ប៉ុន្តែបន្ទាប់ពីមួយឈិនបានបកស្រាយឲ្យប៉ាយលក់នឹងគេជឿទៅលើសម្ដីរបស់មួយឈិនតែមិនអាចលើកលែងទៅឲ្យមួយឈិនបានឡើយព្រោះថាការឈឺចាប់របស់គេក្នុងរយៈពេល5ឆ្នាំហ្នឹងគឺវាមុតជ្រៅខ្លាំងមែនតើហើយបន្តមកទៀតគឺលីណាហ្នឹងក៏បានហៅពួកគេទាំងអស់គ្នានឹងទៅដើរលេងទ្រីបជាមួយនឹងគ្នាប៉ុន្តែគឺទ្រីបបែបធម្មតានោះទេពួកគេមិនបានពិភាក្សារឿងការងារឡើយពួកគេនិយាយពីអនាគតច្រើនជាងគឺលូស៊ឺនឹងគេថាបន្ទាប់ពីគេបញ្ចប់ការងារហើយគឺគេនឹងបញ្ជូនប៉ាយលក់នឹងចេញពីក្រុងហើយគេនឹងក៏ទៅរស់នៅជាមួយនឹងប៉ាយលក់ប្រើជីវិតធម្មតាជាមួយនឹងគ្នារីលីណានឹងគេក៏និយាយពីអនាគតរបស់គេដែរគឺគេនឹងរស់នៅបើអាជីវកម្មនៅក្នុងក្រុងមួយនេះដើម្បីអាចនៅក្បែរខ្លួនរបស់មួយឈិនអ្នកដែលស្រឡាញ់គេមិនដែលអាយគឺថាផ្លែអនាគតគ្រប់យ៉ាងណាប៉ុន្តែចំពោះមួយឈិនជាមួយនឹងប៉ាយលក់ដែលមានមនោចេតនាស្នេហាជាមួយនឹងគ្នានោះវិញមិនដឹងថាពួកគេគឺនឹងបញ្ចប់គ្នាតែត្រឹមហ្នឹងឬមួយក៏យ៉ាងណាទេរួចមកពួកគេទាំង4នាក់ក៏មានការពិភាក្សាគ្នាពីគម្រោងកម្ចាត់លោកម្ចាស់ឈៀនគឺមួយឈិនគេបានស្គាល់ពីទីតាំងស្តុកអាភៀនរបស់លោកម្ចាស់ឈៀនហើយដោយប៉ាយលក់ជាមួយនឹងលក់ស៊ឺនឹងគឺត្រូវនាំកូនចៅនឹងទៅឃ្លាំងនឹងដើម្បីកម្ចាត់កូនចៅលោកម្ចាស់ឈៀននឹងនាំអ្នកកសែតនឹងទៅថតរបាយការណ៍នៅកន្លែងហ្នឹងចំណែកមួយឈិនជាមួយនឹងលីណាគឺនឹងទៅជាមួយនឹងគ្នាដើម្បីធ្វើការដោះដូរតំណែងជាមួយនឹងកូនចៅលោកម្ចាស់ឈៀននៅពេលនោះពួកគេនឹងគឺនឹងសម្លាប់អ្នកទាំងអស់ហ្នឹងដើម្បីកុំឲ្យលោកម្ចាស់ឈៀននឹងគាត់មានកម្លាំងហើយដែលកំពុងតែពិភាក្សាគ្នាពីគម្រោងហ្នឹងគឺលក់ស៊ឺនឹងគេក៏បានឆ្ងល់មួយហេតុអីក៏លីណាហ្នឹងគឺនៅពេលនោះបានដឹងថាគេគឺនឹងទៅសម្រុកចូលឃ្លាំងរបស់លីណាក៏បង្ហាញសបតគឺមានអ្នកសរសេរសបតផ្ញើមកលីណាណាប្រាប់ពីគម្រោងដែលលក់ស៊ឺនឹងគឺនឹងសម្រុកទៅកាន់ឃ្លាំងរបស់គេចំណែកខាងលក់ស៊ឺនឹងក៏ទទួលបានសបតមួយច្បាប់ដែរដែលប្រាប់ពីទីតាំងឃ្លាំងរបស់លីណាហើយសបតនឹងគឺទទួលបានពីឆៃសិនអញ្ចឹងបានន័យថាគឺឆៃសិននឹងប្រើប្រាស់ពួកគេដើម្បីកាប់សម្លាប់គ្នាដូច្នេះហើយពួកគេនឹងគឺច្បាស់ជាទៅរួមដៃគ្នាដែលពេញទីដើម្បីកម្ចាត់ពួកនឹងវិញហើយលុះដល់ព្រឹកថ្ងៃបន្ទាប់មកគឺពួកគេទាំង4នាក់ហ្នឹងក៏ចាប់ផ្ដើមចុះប្រតិបត្តិការរៀងៗខ្លួនណាគឺមួយឈិនជាមួយនឹងលីណាហ្នឹងគេទៅជួយជាមួយនឹងកូនចៅលោកម្ចាស់ឈៀនរួចហើយក៏ធ្វើការវាយប្រហារនិងសម្លាប់ពួកគេទាំងអស់ដោយអត់មានសល់នរណាម្នាក់ទេរីឯខាងលោកស៊ឺនៅវិញគេបានសម្រុកចូលមកកាន់ឃ្លាំងអាភៀនហ្នឹងហើយដែលបានធ្វើការកាប់សម្លាប់គ្នាប៉ុន្តែដោយសារតែគេមានកំភ្លើងនៅក្នុងដៃអញ្ចឹងហើយក៏មិនបានសម្លាប់អស់ដែរគ្រាន់តែថាគឺពួកគេហ្នឹងក៏ត្រូវបានចាប់ខ្លួនទាំងអស់ចំណែកអ្នកសារព័ត៌មានហ្នឹងក៏មកធ្វើការថតនៅគ្រឿងអាភៀនទាំងអស់នោះការងាររបស់ពួកគេគឺរួចរាល់អស់ហើយអញ្ចឹងទៅគឺមួយឈិនហ្នឹងគេក៏មករកប៉ាយលក់ដើម្បីនាំប៉ាយលក់ហ្នឹងទៅជម្រះបញ្ជីជាមួយនឹងលោកម្ចាស់ឈៀនលោកម្ចាស់ឈៀនគឺគាត់មិនទាន់បានទទួលដំណឹងតាក់ទងជាមួយនឹងឃ្លាំងស្តុកអាភៀនរបស់គាត់ឡើយគាត់នៅក៏អឺតកតូនទៅកាន់ប៉ាយលក់គាត់ថាប៉ាយលក់មិនអាចធ្វើអីគាត់កើតទេក៏ឲ្យស្រាប់តែអ្នកដោះសារលោកម្ចាស់ឈៀនហ្នឹងក៏បានខំមកប្រាប់គាត់ថាឃ្លាំងអាភៀនរបស់ពួកគេហ្នឹងគឺត្រូវបានគេតាមតនអីចឹងទៅប៉ូលីសហ្នឹងកំពុងតែតាមចាប់ខ្លួនលោកម្ចាស់ឈៀនលោកម្ចាស់ឈៀនហ្នឹងគាត់ក៏ស្លុតចិត្តចឹងហើយជំងឺរបស់គាត់ហ្នឹងក៏បានធ្វើទុកតែគាត់សួរទៅកាន់ចៅប្រុសរបស់គាត់ហេតុអីក៏ក្បត់ជាមួយនឹងគាត់មួយឈិនគឺជាអ្នកស្នូលដំណែករបស់គាត់នឹងបកគោគ្រប់យ៉ាងតែឲ្យមួយឈិនតែមួយឈិនហ្នឹងគេឆ្លើយតបថាគឺគេមិនចង់បានអត្រសម្បត្តិអីទាំងអស់ហ្នឹងទេគេគឺធ្វើការឲ្យក្រសួងអញ្ចឹងបានន័យថាគឺមួយឈិនហ្នឹងគឺជាមនុស្សរបស់រាជការលោកម្ចាស់ឈៀនហ្នឹងគាត់ក៏ថាគឺគាត់ជួយដូរអភិមែនតែគាត់មានបានទៅបង្ខំឲ្យអ្នកទាំងអស់នោះមកប្រើប្រាស់ឯណាប៉ៃលក់ហ្នឹងក៏សួរលោកម្ចាស់ឈៀនតែម្ដងឲ្យចៅឪពុករបស់គេថាគាត់ហ្នឹងមានកំហុសអីទៅសម្រាប់គាត់លោកម្ចាស់ឈៀនហ្នឹងក៏ថានោះដោយសារតែឪពុករបស់ប៉ៃលក់ហ្នឹងបានដឹងពីការជួយដូរអភិរបស់គាត់ហើយក៏មិនព្រមចោះចូលជាមួយនឹងគាត់ចឹងហើយមានតែសម្រាប់
ำหรับเจ้าเต้ដល់ពេលដែលប៉ៃលក់នឹងសួរនាំចង់ដឹងថាតើនរណាគេគឺជាឃាតករឆាយសិនហ្នឹងណាគឺលោកម្ចាស់ឈាននឹងអត់បានប្រាប់ហើយគឺគាត់ក៏ស្រាប់តែកៀងបេះដូងបាត់បន្ទាប់ពីហ្នឹងគឺលោកម្ចាស់ឈាននឹងគាត់បានដាច់សរសៃឈាមអញ្ចឹងគាត់ខ្លាចជាជូនពិការហើយដែលទ្រព្យសម្បត្តិទាំងអស់ហ្នឹងក៏បានផ្ទេរមកកាន់មួយឈិនប៉ុន្តែមួយឈិនគេក៏បរិច្ចាគទ្រព្យសម្បត្តិហ្នឹងមួយផ្នែកទៅឲ្យក្រសួងហើយមួយផ្នែកទៀតធ្វើជាប្រាក់ឧបត្ថម្ភសម្រាប់ក្រុមការងាររបស់ពួកគេហើយមួយរយៈពេលដែលមួយឈិនហ្នឹងបានចំណាយពេលនៅជាមួយនឹងលីណាហ្នឹងគឺគេបានដឹងពីទីតាំងឃ្លាំងស្តុកទំនិញរបស់លីណានៅឯខាងយីណានអញ្ចឹងហើយគេបានបញ្ជូនមនុស្សហ្នឹងឲ្យទៅចូលកំទេចឃ្លាំងមួយហ្នឹងចំណែកឯប៉ាយលក់គឺគេក៏មកលាគ្នាជាមួយលក់ស៊ឺដោយសារតែគេហ្នឹងមិនអាចទៅជាមួយនឹងលក់ស៊ឺគឺគេនៅតាមស្វែងរកឆៃសង្សានហើយអបឆៃសិនហ្នឹងគឺថាលឺតែឈ្មោះទេតាំងពីដើមរឿងមកដល់ពេលនេះគឺថាបានបង្ហាញខ្លួនឯគេបានលួចមកជួយជាមួយនឹងលីណាគឺគេមកបកក្រាតពីការពិតនៅទង្វើរបស់មួយឈិនដែលបានកុហកលីណាកន្លងមកមួយឈិនក៏ពិតទៅគឺធ្វើការឲ្យក្រសួងហើយចំពោះឃ្លាំងដែលគ្រួសារលីនហ្នឹងត្រូវបានគេបំផ្លិចបំផ្លាញហ្នឹងគឺជាទង្វើរបស់មួយឈិនហ្នឹងឯងមិនត្រឹមតែអញ្ចឹងឆៃសិនក៏ប្រាប់លីណាថាការពិតទៅគឺមួយឈិនជាមួយនឹងប៉ៃលក់ហ្នឹងធ្លាប់ជាគូដណ្ដឹងជាមួយនឹងគ្នាពួកគេគឺជាគូស្នេហ៍តែអញ្ចឹងទៅលីណាហ្នឹងគេបាននឹកឃើញពីទង្វើរបស់មួយឈិនកន្លងមករបៀបថារៀងយកចិត្តទុកដាក់ទៅលើប៉ៃលក់ហើយក៏ដូចជាមិនមានអារម្មណ៍ឬមួយក៏មិនចាប់អារម្មណ៍ជាមួយនឹងគេនៅពេលនៅក្បែរគេអញ្ចឹងហើយលីណាហ្នឹងគេក៏សុំពេលឆៃសិនបន្តិចដែលគេហ្នឹងគឺបានតាក់ទងទៅកាន់មួយឈិនហើយចង់ដឹងថាមួយឈិនហ្នឹងគឺស្មោះត្រង់ជាមួយនឹងគេឬមួយក៏អត់គេក៏ប្រាប់ថាគឺឪពុករបស់គេហ្នឹងបានហៅគេឲ្យត្រឡប់ទៅយីណានវិញតែគេគួរតែទៅឬមួយក៏អត់មួយឈិនបានគិតបន្តិចរួចហើយក៏ឆ្លើយតបទៅកាន់លីណាថាកុំទាន់ទៅអីគឺនៅនឹងមួយរយៈទៀតទៅបន្ទាប់ពីទទួលបានចម្លើយហើយលីណាហ្នឹងក៏បកមកជួយជាមួយនឹងឆៃសិនដែលសួរពីគោលបំណងរបស់ឆៃសិនហ្នឹងគឺគេចង់ឲ្យលីណាហ្នឹងរួមដៃជាមួយនឹងគេដើម្បីកម្ចាត់មួយឈិនលីណាហ្នឹងគេក៏ស្រាប់តែយកព្រមប៉ុន្តែនៅពេលដែលឆៃសិនហ្នឹងគឺមិនបានប្រុងប្រយ័ត្នលីណាហ្នឹងក៏បាញ់សម្លាប់គេតែម្ដងអបឆៃសិននេះគេតាមរមកយូរម្យ៉ាងអត់ចេញមកតពេលចេញមកគឺថាត្រូវគេបាញ់សម្លាប់ភ្លាមហ្មងប៉ុន្តែនៅពេលដែលលឺស្នូក្រកកំភ្លើងហ្នឹងគឺមានបរិសម្នាក់ផ្សេងទៀតដែលយកអត់ស្គាល់អត្តសញ្ញាណទេគឺឈរនៅខាងក្រៅដូចជាចម្លែកណាស់ហើយបន្ទាប់ពីលីណាបានបាញ់សម្លាប់គេចឹងទៅគឺកូនចៅរបស់លីណាហ្នឹងក៏បញ្ញាឲ្យលីណាហ្នឹងចាក់ចែងពីនឹងព្រោះខ្លាចគេតាមរលីណាហ្នឹងក៏ចាក់ចែងទាំងទឹកភ្នែកទាំងក្តីអាឡោះអាឡាយដោយសារតែគេហ្នឹងមានមនោសញ្ចេតនាជ្រាលជ្រៅជាមួយនឹងមួយឈិនណារីឯលោកស៊ឺវិញហ្នឹងគេក៏មកជួយជាមួយនឹងមួយឈិនដែលពួកគេទាំងពីរនាក់ហ្នឹងគឺមិនដែលបាននិយាយគ្នាស្រួលបួទេអញ្ចឹងលោកស៊ឺហ្នឹងគេក៏មកប្រាប់ការពិតមួយឈិនទៅថាថ្ងៃដែលឃ្លាំងរបស់មួយឈិនហ្នឹងឆេះគេក៏បាននៅកន្លែងហ្នឹងដែរដោយសារតែគេបានទទួលតម្រុយថាឆៃសិនហ្នឹងគឺទៅឃ្លាំងហ្នឹងអញ្ចឹងគេមានការសង្ស័យថាឆៃសិនហ្នឹងគឺបន្លំខ្លួនធ្វើការនៅក្នុងរាងកាសារបស់មួយឈិនតតែបានដឹងពីគោលបំណងដែលលោកស៊ឺកំពុងតែនិយាយនេះគឺស្វែងរកឆៃសិនហ្នឹងឲ្យប៉ៃលក់អញ្ចឹងទៅគេក៏ថាចាំគេនឹងជួយរកឲ្យហើយក៏ថែមទាំងឲ្យលោកស៊ឺហ្នឹងគឺមើលថែប៉ៃលក់ជំនួសគេប៉ុន្តែលោកស៊ឺគេក៏ប្រាប់ទៅថាប៉ៃលក់បានចេញពីក្រុមរបស់គេហើយគេឲ្យមួយឈិនហ្នឹងគឺខ្នះខ្នែងជាមួយនឹងប៉ៃលក់បន្តិចទៅប៉ៃលក់គឺត្រូវការមួយឈិនហេតុផលរបស់លោកស៊ឺដែលគេបើកចិត្តឲ្យមួយឈិនមើលថែប៉ៃលក់ហ្នឹងក៏ដោយសារតែក្តីស្រឡាញ់របស់គេទៅកាន់ប៉ៃលក់ហ្នឹងគឺជាការលះបង់អញ្ចឹងក្រោយមកមួយឈិនហ្នឹងគេក៏មកដល់ផ្ទះរបស់ប៉ៃលក់ដើម្បីប្រាប់ប៉ៃលក់ថាគឺគេនឹងជួយតាមស្វែងរកឆៃសិនហ្នឹងឲ្យហើយការដែលគេជួយនេះក៏ព្រោះថាបន្តិចទៀតទៅគឺមួយឈិននឹងចាក់ចែងពីទីក្រុងហ្នឹងហើយមួយឈិនគេថែមទាំងបានជួយទិញនៅទ្រព្យសម្បត្តិជាពិសេសគឺអចលនទ្រព្យរបស់គ្រួសារប៉ៃកាលពីមុនបកគោលឲ្យប៉ៃលក់ទៀតនេះគឺជាអ្វីដែលមួយឈិនហ្នឹងគេអាចធ្វើសម្រាប់ប៉ៃលក់បានហើយក៏មិនសុំឲ្យប៉ៃលក់ហ្នឹងមានការអធិស្ឋានមកកាន់គេដែរព្រោះគេដឹងពីកំហុសរបស់គេហើយនៅក្នុងគណៈហ្នឹងគឺស្រាប់តែកូនចៅរបស់មួយឈិនហ្នឹងក៏មកប្រាប់ថាគឺមានអ្នកលួចចូលទៅក្នុងផ្ទះរបស់ពួកគេហើយក៏ធ្វើការសម្លាប់លោកម្ចាស់ឈានបាត់ហើយគេក៏ឆែកឃើញនៅក្នុងហោប៉ៅរបស់លោកម្ចាស់ឈានហ្នឹងគឺមានកូនសោមួយអញ្ចឹងមួយឈិនហ្នឹងគេគិតថាកូនសោហ្នឹងប្រហែលជាអាចឲ្យគេហ្នឹងដឹងតម្រុយសំខាន់អីហើយតែគេហ្នឹងក៏បញ្ញាយកកូនសោហ្នឹងយកមកចាក់បើកទូដៃរបស់លោកម្ចាស់ឈានហើយនៅក្នុងហ្នឹងគឺមានឯកសារសំខាន់យ៉ាងច្រើនផលិតចុះឡើងទៅប៉ៃលក់ហ្នឹងក៏ស្រាប់តែប្រទះឃើញប្រវត្តិរូបរបស់បុរសម្នាក់ដែលលើខ្លួនរបស់បុរសម្នាក់ហ្នឹងគឺមានដាវសម្គាល់វាដូចជាមួយនឹងដាវដែលនៅលើកញ្ចប់អាភៀនផងដែរវាគឺជាសញ្ញាសម្គាល់របស់ឆៃសិនដោយសារតែមានប្រវត្តិរូបអញ្ចឹងពួកគេក៏បានឃើញពីទីកន្លែងដែលឆៃសិនហ្នឹងបានធំធាត់ឡើងពួកគេក៏ត្រូវតែបញ្ញាប់ទៅស្វែងរកកន្លែងហ្នឹងប៉ុន្តែដោយសារតែពេលហ្នឹងទៅទៀតគឺមួយឈិនហ្នឹងក៏ទទួលបានដំណឹងថាលីណាហ្នឹងមានគ្រោះថ្នាក់អញ្ចឹងគេមិនអាចទៅជាមួយនឹងប៉ៃលក់បាននោះទេលោកស៊ឺហ្នឹងគេក៏បានមកជួយទៅគេហ្នឹងក៏ថាចាំគេហ្នឹងទៅទីកន្លែងមួយហ្នឹងជាមួយនឹងប៉ៃលក់ហើយមួយឈិនហ្នឹងគេក៏មកសន្តាគារដែលលីណាហ្នឹងបានស្នាក់នៅបាយជាត្រូវឈីងអានហ្នឹងគឺភ្ជុងកំភ្លើងចំក្បាលរបស់គេយើងចាំអត់បាត់តួឈីងអានយូរណាតែពេលចេញមកគឺប្លែកខ្លាំងមែនតើហើយឈីងអានហ្នឹងឯងគឺជាឆៃសិនពិតប្រាកដហើយប៉ៃលក់ហ្នឹងគេក៏បានមកដល់ទីកន្លែងដែលឆៃសិនហ្នឹងបានធំធាត់ឡើងអញ្ចឹងទៅគេក៏បង្ហាញប្រវត្តិរូបទៅកាន់អ៊ំប្រុសដែលធ្វើការគ្រប់គ្រងនៅណាគាត់ក៏ប្រាប់ថាបរិមម្នាក់ហ្នឹងគឺបានស្លាប់យូរហើយប៉ុន្តែបរិមម្នាក់ហ្នឹងគឺមានប្អូនប្រុសម្នាក់ទៀតដែលម្នាក់ហ្នឹងមានឈ្មោះថាឈីងអានអញ្ចឹងប៉ៃលក់ជាមួយនឹងលក់ស៊ឺហ្នឹងក៏ដឹងបដៅថាឈីងអានហ្នឹងគឺជាឆៃសិនពួកគេក៏បញ្ញាប់ត្រឡប់មកវិញព្រោះដឹងថាមុខឈិនហ្នឹងគឺច្បាស់ជាមានគ្រោះថ្នាក់ប៉ៃលក់ក៏ប្រាប់ឲ្យលក់ស៊ឺហ្នឹងគឺកុំចូលទៅតាមគេអីចាំលួចឆ្មក់ឈីងអានហ្នឹងអញ្ចឹងប៉ៃលក់ហ្នឹងគេក៏បានមកដល់រាំងកាសាលដែលឈីងអានហ្នឹងគឺបានចាប់ចងមុខឈិនជាប់បាត់ហើយឈីងអានហ្នឹងគេក៏សារភាពទៅកាន់ប៉ៃលក់ថាកន្លងមកគេគឺជាឆៃសិនហ្នឹងឯងចំណែកឯឈ្មោះនៅក្នុងប្រវត្តិរូបគឺគេខ្លាចបន្លំព្រោះថាមានតែមនុស្សស្លាប់នោះទេទើប
ក៏អត់មានណាគេជីកឬជីកគល់ហើយគេនឹងក៏អាចនៅរស់យូរបានដល់អញ្ចឹងណាការចូលទៅចិត្តស្និទ្ធរាប់អានជាមួយនឹងប៉ាយលក់នឹងក៏ជាផែនការរបស់គេតាំងពីដើមមកដែរគឺគេរៀបចំដើម្បីឲ្យប៉ាយលក់នឹងទទួលយកគេធ្វើជាប្អូនហើយក៏ទៅនៅក្បែរខ្លួនរបស់ប៉ាយលក់អញ្ចឹងឯងលោកម្ចាស់ឈៀងក៏គេជាអ្នកលួចចូលទៅសម្លាប់ហើយឪពុកម្ដាយគ្រួសាររបស់ប៉ាយលក់នឹងក៏គេជាអ្នកសម្លាប់ដែរក៏ប៉ុន្តែគឺគេត្រូវបានគេជួទៅសម្លាប់ប៉ុណ្ណោះវាអត់ជាកំហុសរបស់គេនោះទេហេតុអីក៏ប៉ាយលក់នឹងតាមស៊ើបរកគេគឺថាឈៀងអានឹងដូចជាមនុស្សរោគចិត្តអញ្ចឹងណាគេអត់ខ្វល់ទេគេទម្លាក់កំហុសទាំងអស់ហ្នឹងទៅកាន់គ្រួសារឈៀនហើយគេថែមទាំងរត់ក៏ចង់សម្លាប់មួយឈិនទៀតក៏តែប៉ាយលក់នឹងបានសុំវល់ឲ្យឈៀងអានឹងដោះលែងមួយឈិនទៅដោយសារតែលោកម្ចាស់ឈៀននឹងបានស្លាប់ហើយទៅឈៀងអានឹងគេក៏និយាយថាដោះលែងយ៉ាងម៉េចគឺបន្ទាប់ពីគេត្រូវបានស៊ីឈ្នួលទៅសម្លាប់គ្រួសារប៉ាយហើយលោកម្ចាស់ឈៀនគឺតាមសម្លាប់គេជាប់រហូតមកបើសិនជាគេមិនបន្លំខ្លួនបែបនេះស្មានតែគេនៅរស់ដល់សប្តាហ៍ថ្ងៃមែនតែសារតែប៉ាយលក់សុំវល់ក៏ឲ្យទុកជីវិតឲ្យមួយឈិនអញ្ចឹងគឺឈៀងអានឹងគេក៏ឲ្យចម្រុះទៅកាន់ប៉ាយលក់គឺឲ្យប៉ាយលក់នឹងស្លាប់ជំនួសឲ្យមួយឈិនអញ្ចឹងនៅពេលហ្នឹងគឺគេលើកលែងឲ្យមួយឈិនអីចឹងណាមួយឈិនហ្នឹងគេក៏ខំនិយាយឌឺដងបញ្ឈឺទៅកាន់ឈៀងអានឲ្យឈៀងអានហ្នឹងមានភាពក្លាហាននៅក្នុងការសម្លាប់គេកុំទៅប៉ះពាល់ប៉ាយលក់ប៉ុន្តែចុងក្រោយគឺប៉ាយលក់ហ្នឹងគេក៏បានហាមាត់ថាឲ្យគេនឹងស្លាប់ជំនួសវិញហើយឈៀងអានហ្នឹងគេក៏ដើរទៅរកបាញ់ប៉ាយលក់ឲ្យតែសំណាងល្អហ្នឹងគឺលក់ស៊ឺហ្នឹងគេក៏បានលួចបាញ់ឆ្មក់ចំដៃរបស់ឈៀងអានតោះឲ្យប៉ាយលក់ជាមួយនឹងលក់ស៊ឺហ្នឹងកន្លែងតែចាប់អារម្មណ៍នៅក្នុងការជួយស្រ័យចំណងឲ្យមួយឈិនហ្នឹងគឺឈៀងអានហ្នឹងគេក៏ងើបឡើងហើយរកបាញ់ប៉ាយលក់ស៊ឺឃើញអញ្ចឹងគេក៏បានទៅរងគ្រាប់ឲ្យប៉ាយលក់អញ្ចឹងទៅគឺថាលក់ស៊ឺហ្នឹងត្រូវបានស្លាប់នៅពេលហ្នឹងឯប៉ាយលក់គេក៏យកកំភ្លើងដេញបាញ់ឈៀងអានរហូតដល់ខាងក្រៅដោយមិនឲ្យឈៀងអាននឹងរួចខ្លួនទេប៉ុន្តែមកចាញ់បោកពីអង្វរករបស់ឈៀងអានទៅធ្វើឲ្យឈៀងអាននឹងដកកបិតមកប៊ីនឹងបានចាក់ប៉ាយលក់ពួកគេនឹងក៏បតែបតបគ្នាពេញហ្នឹងគឺប៉ាយលក់នឹងប៊ីនឹងត្រូវមួយកម្រិតរបស់ឈៀងអានទៀតកុំតែមួយឈិននឹងមកជួយតតែមួយឈិននឹងវាយមិនឈ្នះឈៀងអានណាគឺប៉ាយលក់នឹងគេក៏បានដកកំភ្លើងបាយសម្រាប់ឈៀងអានតែម្ដងទៅថ្ងៃថ្មីមកដល់គឺមួយឈិនណាត្រូវចាក់ចាញ់ពីទីក្រុងមួយហ្នឹងដើម្បីទៅបំពេញបេសកកម្មនៅក្នុងទីក្រុងផ្សេងសានក៏ប្រាប់មួយឈិនថាគេមិនអាចទៅចូលរួមជាមួយនឹងមួយឈិនបានឡើយក៏ប៉ុន្តែគឺគេបានចាត់តាំងអ្នកផ្សេងហ្នឹងឲ្យទៅជាមួយនឹងមួយឈិនក៏បានរងចាំម្នាក់ហ្នឹងនៅឯកំពង់ផែហើយស្រាប់តែម្នាក់ហ្នឹងបង្ហាញខ្លួនមកក៏ប៉ុន្តែគឺជាប៉ាយលក់សោះអញ្ចឹងចុងក្រោយទៅគឺពួកគេមិនបានបែកគ្នានោះទេពួកគេគឺបានរួមការងារជាមួយនឹងគ្នានៅឯទីក្រុងផ្សេងរីឯខ្សែរឿងរបស់យើងហ្នឹងក៏បានចប់ដោយបរិបូរតែប៉ុណ្្នឹងដែរអញ្ចឹងចាំជួបគ្នាជាមួយ admin ម្ដងទៀតនៅក្នុងរឿងក្រោយទាំងអស់គ្នាអរគុណច្រើនជម្រាបលាបាយបាយ